តស្រងាចចន្ទទី3មិត្រីបោះយងទៅតាមការចាប់ផ្សាយរបស់សារព័ត៌មាន International The New នាថ្ងៃទី14ខែធ្នូឆ្នាំ2022បានឲ្យដឹងថាតួអង្គរបស់ Amber Hart នៅក្នុងរឿង Equomen 2មិនត្រូវបានដកចេញនោះទេបើទោះបីជាមានរឿងរាយចម្រងចម្រាស់ច្រើនក៏ដោយ we biết ផ្លូវច្បាប់រវាងចនីឌីនិងអតិតភរជា Amber Hart នេះពេលកន្លងតើបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមតាមដានជាខ្លាំងជាពិសេសរឿងរ៉ាវតួខ្លួននេះបានបង្កជាផលលំបាកជាច្រើនដល់ Amber Hart មិនតិចទៀតបូករួមទាំងការអំពើវិនិយោគឲ្យនាងចាក់ចែងពីទូម្ចាស់ក្រសិត្រីមេរ៉ាក្នុងរឿង Aquaman 2ទៀតផងតែយ៉ាងណានៅពេលនេះកាន់តែច្បាស់ការឲ្យព្រោះនាងមិនត្រូវបានដកចេញពីរឿងដល់លបីនេះទេបើតាមការចែងផ្សាយរបស់សារព័ត៌មាន មាន International Deau បានឲ្យដឹងថាឈុតឆាកដែលសម្តែងដោយ Amber Heard ມັນត្រូវបានកាត់ចោលឡើយបើទោះបីជាមានប្រព័ន្ធផ្សព្វផ្សាយជាច្រើនបាននិយាយថាឈុតរបស់នាងក្នុង Aquaman 2នឹងត្រូវកាត់ចោលក៏ដោយបើតាមប្រភពបានសរសេរនៅលើ Twitter នាពេលថ្មីថ្មីនេះថាតួអង្គ Mera នៅតែស្ថិតក្នុងឈុតនៃខ្សែភាពយន្តបើនិយាយទៅឈុតរបស់នាងមិនបានកាត់ចោលឡើយខណៈអ្នកគ្រប់គ្រងរបស់តារាស្រីរូបនេះហាក់មិនអស់សង្ឃឹមឡើយពេលដែល បានទទួលតំណែងនេះ